Don't get me wrong មានន័យថាកុំយល់ច្រឡំលើខ្ញុំឬក៏កុំយល់ខុសលើខ្ញុំយើងប្រើវានៅពេលណាដែលយើងអត់ចង់ឲ្យអ្នកស្ដាប់ហ្នឹងគាត់យល់ច្រឡំឬក៏យល់ខុសនៅអ្វីដែលយើងចង់មានន័យហើយយើងអាចប្រើវាដើម្បីបញ្ជាក់ថាយើងគ្មានបំណងអវិជ្ជមានឬក៏មានចេតនារិះគន់នោះទេឧទាហរណ៍ដូចជា Don't get me wrong I'm not angry I'm just tired ឧទាហរណ៍នេះមានន័យថាកុំយល់ច្រឡំលើខ្ញុំអត់បានខឹងទេខ្ញុំគ្រាន់តែអស់កម្លាំងបន្តិចឧទាហរណ៍មួយទៀត I don't hate him don't get me wrong ឧទាហរណ៍នេះមានន័យថាខ្ញុំអត់បានស្អប់គាត់ទេកុំយល់ច្រឡំលើខ្ញុំឧទាហរណ៍មួយទៀត Don't get me wrong I'm not blaming anyone កន្លែងនេះមានន័យថាកុំយល់ខុសលើខ្ញុំណាខ្ញុំមិនកំពុងតែស្ដីបន្ទោសនរណាម្នាក់ទេ Don't get me wrong. Don't get me wrong. Don't get me wrong.